รสชาติเอมนะนี่ยำจมูกสลัดตรุ้ยเต๋าเนี่ยជំរាបសួរពុកម៉ែបងប្អូនអស់គ្នាបាទហើយជួបគ្នាដែរបាទថ្ងៃនេះបាទយើងមានមុខម្ហូបថ្មីទៀតហើយដល់ថ្ងៃនេះខ្ញុំមកញ៉ាំបាទជ្រក់ជើងមាន់តោះកុំឲ្យខាពេលវេលាយូរមកញ៉ាំជាមួយខ្ញុំបងប្អូនអស់គ្នាវ៉ាវតំណងรสชาติเอมนะញ៉ាំជាមួយសាឡាត់ត្រួយត្រូវគ្នាว้าวហើយជំនាន់នេះបាទមុនយកមកធ្វើស្រស់វាសិនទៅហើយត្រាំតកផៃយើង5 5នាទីស្វិតល្អ
ដល់វារយមកឆាឆាហើយមកជួបទៅមកបាទនំអត់ឆ្ងាញ់បាទរកមើលចាននេះអស់ហើយរសជាតិអែមអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងហើយបាទអរគុណអ្នកទាំងគ្នាដែលចំណាយពេលវេលាដ៏មានតម្លៃមកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបើសិនជាមានកំហុសខុសឆ្គងនៅប្រការណាមួយសូមអធិស្ឋានផងបាទកុំភ្លេចចុចចុច Like និង Follow Page ថ្មីរបស់ខ្ញុំបាទសុខគេង PK នេះផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាយបាយ